ល្បិចទី9ភ្លើងឆេះឆ្លៀតប្លង់ឬត្រីងៀតឆ្លៀតពងភ្លើងឆេះឆ្លៀតប្លង់ឬត្រីងៀតឆ្លៀតពងមានការអនុវត្ត2បែបមួយបែបគឺឆ្លៀតពេលភ្លើងកំពុងតែឆាបឆេះធ្វើការឆក់ប្លង់មួយបែបទៀតគឺបិទភ្លើងឲ្យឆេះជាមុនទើបធ្វើការឆក់ប្លង់តាមក្រោយឆ្លៀតឱកាសភ្លើងកំពុងតែឆេះហើយឆក់ប្លង់គឺឆ្លៀតពេលដែលអ្នកដទៃកំពុងតែជួបនឹងគ្រោះអាសន្នទៅស្វែងរកក្លៀបឬហៅថាត្រីងៀតឆ្លៀតពងចំណែកដុតភ្លើងឲ្យឆេះជាមុនហើយធ្វើការឆក់ប្លង់តាមក្រោយនោះគឺជាអំពើដែលប្រព្រឹត្តផ្ទាល់ដៃខ្លួនជាចោរតែស្រែកឲ្យគេជួយចាប់ចោរមិនថាឆ្លៀតពេលភ្លើងឆេះឬក៏ដុតភ្លើងឲ្យឆេះគឺមានគោលបំណងដូចគ្នានៅត្រង់ឆក់ប្លង់អ្នកដទៃដើម្បីយកមកបំពេញតម្រូវការរបស់ខ្លួនឆ្លៀតពេលភ្លើងឆេះបានន័យថាមិនមែនជាអំពើដែលប្រព្រឹត្តដោយផ្ទាល់ដៃសកម្មភាពបែបនេះគឺស្ថិតក្នុងលក្ខណៈឆ្លៀតឱកាសគឺពុំមែនជាអំពើរបស់កូនប្រុសឡើយចំពោះកូនប្រុសតាមទ្រង់ប្រាំហាត់ធ្វើកិច្ចការអ្វីក៏ដោយត្រូវតែឈរលើជំហរម្ចាស់ការជានិច្ចការរំចាំឲ្យអ្នកដទៃទៅបង្កើតឱកាសឲ្យខ្លួនវាមិនប្រសើរជាជាងការបង្កើតឱកាសឲ្យខ្លួនឯងនោះទេឬក៏ប្រើអ្នកដទៃទៅបង្កើតឱកាសឲ្យខ្លួនឯងនោះទេនិយាយរួមបတ်ភ្លើងឆេះឬឆ្លៀតពេលភ្លើងឆេះទៅឆក់ប្លន់តែងតែជាអំពើដើម្បីផលប្រយោជន៍របស់ខ្លួនតកសាងលើទុក្ខវេទនារបស់អ្នកដទៃវីរៈបរិសុទ្ធក្នុងប្រវត្តិសាស្ត្រចិនអ្នកដែលរត់ថាពូកែខាងដុតភ្លើងគឺចាងយីអ្នកដែលពូកែខាងឆក់ប្លន់គួរតែដូចខុងមីងចាងយីអាចរាប់បានថាជាសត្វអគីមួយជីវិតប្រព្រឹត្តរបស់គេគឺពូកែខាងដុតរោលដើម្បីគំនិតផែនការសម្ព័ន្ធភាពនគរទាំង6ឲ្យតែចាងយីទៅដល់ទីណាទីនោះពិតជាត្រូវតែមានភ្លើងឆេះជាមិនខានចាងយីបោកប្រាស់នគរឈីឆោនគរឈូផោនគរយានបំភៃនគរចាវគំរាមនគរហាងកុហកនគរជួយគ្រាន់តែសំអាងលើអណ្ដាតភ្លើងរបស់ខ្លួនប៉ុណ្ណោះបានធ្វើឲ្យនគរទាំង6នេះឆេះឆ្ងៀមសក់រលួយមុខបរាជ័យយ៉ាងជូរចត់បានជួបស្ដេចឈិនធ្វើការឯកភាពទឹកដីនៃប្រទេសចិននាសម័យនោះខុងមីងប៉ុន្តែតែត្រូវផ្ដោតឈ្មោះថាជាអ្នកនយោបាយដ៏កំពូលតែទុននៃការចាប់ផ្ដើមនយោបាយរបស់គេគឺបានមកពីការឆក់ប្លន់ប៉ុណ្ណោះឆ្នាំ1ខុងមីងត្រូវចូលឈោដេញបង្ខំដល់ទីតួក៏រត់ទៅជ្រកកោនជាមួយសុនឈៀនបន្ទាប់មកបានអត់អាលឲ្យមានសង្គ្រាមភៀកខាងត្បូងនិងភៀកខាងជើងហើយឆ្លៀតពេលដែលជើយីដុតកំទេចក្រុងឈើពីនឹងនៅពេលដែលចូលឈោកំពុងរត់ប្រាអាយុខុងមីងក៏ឆ្លៀតឆក់ប្លន់យកខេត្តជីងចៅឆាវសាអ៊ូជីងគួយ៉ាងលីងជីងឡាក់ធ្វើឲ្យជើយីខឹងដាច់ក្បាលដាច់កន្ទុយដូច្នេះឃើញថាអំពើឆ្លៀតឱកាសភ្លើងកំពុងឆេះហើយឆក់ប្លន់នេះពិតជាមធ្យោបាយដ៏ចាំបាច់ដែលអាចកសាងនិងសម្រេចកិច្ចការធំធំបានរាប់ពាន់ឆ្នាំកន្លងទៅចាប់ពីរជ្ជកាលជើងមកតើមានស្ដេចអង្គណាដែលថាមិនពឹងលើការប្លន់ដើម្បីកសាងរាជបល្ល័ង្ករបស់ខ្លួននោះប្លន់បានល្អខ្លាចជាស្ដេចជាព្រះរាជាប្លន់បែបវងខ្លៅនឹងខ្លាចជាជនក្បត់ជាចៅព្រៃនេះហើយហៅថាចាញ់ជាកញ្ជះឈ្នះជាចៅវាយគឺជាលទ្ធផលនៃសកម្មភាពឆក់ប្លន់នេះឯងមូលហេតុដែលអ្នករៀនសូត្រស្លាប់មិនបានស្រួលពីព្រោះតែភ្នែករបស់គេភ្លឺថ្លាហួសហេតុពេកទីនេះគ្មានពួកគេអ្នកដែលប្លន់ធំនិងមានកិត្តិយសធំដើម្បីទប់ទល់នឹងការឆក់ប្លន់របស់អ្នកដទៃចំពោះខ្លួនក៏ចាញ់ជាច្បាប់ដើម្បីការពារប៉ុណ្ណោះពាក្យមួយឃ្លារបស់លោកសៀវប៉ណាក់ធ្លាប់បាននិយាយថា
ចក្រពតនិយមអាចធ្វើអំពើល្អតែអាចប្រព្រឹត្តអំពើអាក្រក់ផងដែរតែជានិច្ចកាលមិនធ្វើអំពើខុសនោះទេពីព្រោះទោះជាគេធ្វើកិច្ចការអ្វីក៏ដោយតែងតែមានគោលការណ៍របស់វាមួយជានិច្ចគេវាយយើងទៅផ្អែកលើគោលការណ៍ចក្រពតគេឆក់ប្លន់យើងទៅផ្អែកលើគោលការណ៍សេដ្ឋកិច្ចគេចាប់បង្ខំយើងទៅផ្អែកលើគោលការណ៍អាណានិគមយល់នៅចំណុចទាំងអស់នេះពិតជាអាចយល់យ៉ាងច្បាស់នៅក្នុងសារនៃពាក្យឆក់ប្លន់បានគ្រប់គ្រាន់ហើយប្រវត្តិពិតឆ្នាំចុងក្រោយនៃរជ្ជកាលមេងលីវកានវាសម្រាប់ចូលរាជធានីស្ដេចជុងចិនបានចងកសម្រាប់ខ្លួននៅភ្នំម៉ៃសាលីជីសេងបានគ្រប់គ្រងនិងប្លន់យករាជដំណាក់រួចតាំងខ្លួនជាស្ដេចចាប់បានឈឹងយានយានដែលជាប្រពន្ធរបស់មេតបមេងអ៊ូសានគួយបានគម្រាមឪពុកអ៊ូសានគួយឲ្យបញ្ចុះបញ្ចោលគេឲ្យចុះចាញ់អ៊ូសានគួយជាមេតបនគរមេងដ៏ល្បីល្បាញទទួលបញ្ជាការពីព្រំដែនទប់ទល់ការឈ្លានពានរបស់ពួកជនជាតិម៉ាន់ដែលយើងទំលាប់ហៅថាជនជាតិម៉ាន់ជូថ្ងៃនេះទទួលបានសម្បត្តិរបស់ឪពុកដឹងថាកងតបមេងទទួលបរាជ័យទៅហើយក៏មានបំណងសុំចុះចាញ់ដែរកំពុងតែសរសេរសារសុំចុះចាញ់ស្រាប់តែលឺសេនានៅយាមខាងក្រៅស្រ័យប្រាប់ថាមានក្មេងផ្ទះមកពីរាជធានីសានគួយក៏ហៅឲ្យគេចូលមកជួបភ្លាមសួរយ៉ាងប្រញាប់លីជីសេបានវាចូលរាជធានីតាមផ្ទះរបស់យើងយ៉ាងម៉េចហើយក្មេងផ្ទះឆ្លើយត្រូវរកអស់អស់ហើយសានគួយមិនចាប់អារម្មណ៍ទេនិយាយសួរមិនថាមិនអីទេដល់ពេលយើងត្រឡប់ទៅវិញយើងនឹងប្រគេនឹងប្រគល់ឲ្យយើងវិញហើយចុះឪពុកយើងក៏យ៉ាងម៉េចដែរត្រូវឃុំខ្លួនហើយក៏គ្មានបញ្ហាដែរថ្ងៃក្រោយគង់តែត្រូវគេដោះលែងទេសានគួយសួរបន្តដោយអារម្មណ៍ធម្មតាចុះចំណាយប្រពន្ធយើងវិញសំណួរនេះក្មេងផ្ទះត្រូវសួរឲ្យភាំងតែម្ដងនៅអេះអុញនិយាយមិនចេញឃើញសភាពបែបនេះសានគួយកើតការសង្ស័យប្រញាប់សួរដេញដោលនាងយ៉ាងម៉េចហើយឯងនិយាយមកចុះយើងមិនបន្ទោសឯងទេក្មេងផ្ទះឆ្លើយប្រាប់អ្នកស្រីត្រូវលីជីសេងដណ្ដើមយកបាត់ទៅហើយអាថោកទៀតសានគួយបោះជក់ព្រុសទៅដីទាញដាវចេញខ្វាក់ពេញនៅកំហឹងកាប់ហូងឬសូបផេះជ្រុងតុកមួយត្រូវកាប់ឲ្យដាច់រួចក៏ស្រេចជេរគំនុំធំបែបនេះត្រូវតែសងសឹកសម្រាប់លីជីសេងមិនបានយើងពិតជាមិនមែនជាកូនប្រុសទេតាមកំហឹងសឹងតែទៅជ្រៀកញៀតលីជីសេងឈាមតែម្ដងតែដោយកម្លាំងសោយព្រោះកងទ័ពនៅតិចមិនទាន់ហ៊ានធ្វើអ្វីផ្ទេសដែរស្របពេលជាមួយគ្នានោះស្ដេចស៊ុនជីនៃនគរម៉ាន់ឆេងទើបឡើងគ្រងរាជដោយមូលហេតុទើបមានប្រជជន7ព្រះវស្សាដូច្នេះរាល់ការតូចធំរបស់នគរត្រូវប្រគល់ឲ្យលោកម្ចាស់ទួអឺអាយជាអ្នកសម្រេចទួអឺអាយឃើញប្រទេសចិនមានសភាពច្បុកច្បល់ជាច្រើនឆ្នាំមកហើយតែតែមានបំណងចូលឈ្លានពានតរត្រឹមអ៊ូសានគួយនៅការពារព្រំដែនហេតុនេះក៏នៅសង្ងំស្ងៀមមិនហ៊ានធ្វើអ្វីផ្ទេសផ្ដាសពេលនេះក្នុងចិត្តអ៊ូសានគួយប្រញាប់ចង់សងសឹកខ្លាំងណាស់ក៏សម្រេចចិត្តទៅខ្ចីកងទ័ពឆេងឲ្យជួយលែងខ្វល់ខានអ្នកណាជាមិត្តឬក៏ជាសត្រូវអីទៀតហើយហើយក៏ចេញដំណើរទៅជួបទួអឺអាយផ្ទាល់តែម្ដងទួអឺអាយសួរលោកមេតបអញ្ជើញមកដល់ផ្ទាល់តែមានកិច្ចការអ្វីជួយណែនាំឬមិនវៀងលាច់បត់កើតទេអ៊ូសានគួយនិយាយត្រង់តែម្ដងនគរមេងនិងនគរឆេងធ្លាប់រស់នៅជាមួយគ្នាដោយសុខសាន្តជាអ្នកជិតខាងគ្នាជាយូរណាស់មកហើយឆ្នាំមួយនោះនគរឆេងមានសង្គ្រាមផ្ទៃក្នុងនគរមេងក៏ធ្លាប់បានផ្តល់ទ័ពឲ្យជួយដែរពេលនេះនគរមេងជួបគ្រោះអាសន្នចៅព្រៃរាជត្បាតគ្រប់ទីកន្លែងរាជធានីត្រូវទទួលរងគ្រោះព្រះរាជាត្រូវធ្វើអត្តឃាតគំនុំនេះមានទំហំធំប៉ុនមហាមេឃតែពេលនេះនគរយើងនៅសល់ទ័ពតិចបញ្ជាការក៏ខ្សត់
ចង់បាយបកទៅលើពួកចៅប្រៃវិញតែគ្មានលទ្ធភាពដូច្នេះសូមយោគយល់ជានគរចិត្តខាងសូមលោកមេត្តាជួយបន្តតបឲ្យជួយផងចុះឬសម្ដីបែបនេះពិតជាត្រូវចំណិតពីខ្លួនគិតលួចសបាយក្នុងចិត្តឥតឧបមាគិតថាឱកាសមកដល់ហើយក្នុងចិត្តពិតមែនគិតបែបនេះតែមាត់បែរជាបដិសេធជូនចិញ្ចើមបន្តិចទើបនិយាយនគរលោកម្ចាស់ការសង្គ្រាមផ្ទៃក្នុងក្នុងនាមជានគរចិត្តខាងគួរតែជួយប៉ុន្តែនគរយើងតូចកងទ័ពយើងតិចយើងយល់ថាពិតជាមិនអាចជួយអ្វីដល់លោកបានទេថាមិនត្រូវទៅថ្ងៃក្រោយបែរជាត្រូវមានបញ្ហាចំពោះនគរខ្លួនឯងទៀតផងរឿងនេះពិតជាគួរស្ដាយខ្លាំងណាស់រឿងនេះមិនចាំបាច់បារម្ភដល់ម្លឹងទេពួកចៅប្រៃពិតមែនតែមានគ្នាច្រើនគឺច្រើនតែមនុស្សតែមិនប្រយោជន៍ទេឲ្យតែលោកយល់ព្រមផ្ដល់តបជំនួយរឿងអីដែលថាមិនទទួលបានជោគជ័យនោះទោះបីជាឧស្សាហ៍គួយអង្វរម្ដងហើយម្ដងទៀតយ៉ាងណាក្ដីក៏តួអើអាយមិនយល់ព្រមដែរនៅតែធ្វើមិនដឹងមិនឮជជែកពិភាក្សាជជែកថ្ងៃណាក៏មិនបានលទ្ធផលដឹងអីតួអើអាយបានលួចរៀបចំតបជាសង្ងាត់ត្រៀមខ្លួនដើម្បីចេញប្រយុទ្ធជាស្រេចរៀបចំផែនការប្រយុទ្ធបានចាប់សពគ្រប់ហើយទើបធ្វើជាការចាត់អាណត្តិឈឺឆ្អែលនិយាយទៅកាន់ឧស្សាហ៍គួយបើលោកមេតបមានសំណូមពរឲ្យជួយបែបនេះទៅហើយនគរយើងក៏មិនអាចបង្ខំចិត្តទទួលយកការលំបាកនេះដែរយើងនឹងឲ្យតបចេញជួយឧស្សាហ៍គួយលើនិយាយបែបនេះសប្បាយចិត្តពេកក្រៃអរគុណយ៉ាងជ្រាលជ្រៅដែលឧស្សាហ៍ដែលតួអើអាយបានជួយផ្ដល់ជំនួយនេះហើយក៏ប្រមែប្រមោកងតបដែលពិសេសដែលសេះសររបស់ខ្លួនរួមកម្លាំងគ្នាវាសម្រុកចូលតាមច្រកព្រំដែនសានហាយរួចធ្វើដំណើរសម្រុកទៅមុខតាមដងបានណាមកដល់វាថ្មមួយកន្លែងក៏ពើប្រយុទ្ធជាមួយកងតបលីជីសេងតបក្បត់ទទួលប្រជាយ៉ាងធ្ងន់ធ្ងរក្នុងប្រមាណថ្ងៃប៉ុណ្ណោះក៏វាសម្រុកចូលដល់រាជធានីលីជីសេងបោះបង់រាជធានីចោលឲ្យរត់គេចខ្លួនកងតបឆេងក៏ដណ្ដើមយកបានរាជដំណាក់ឲ្យតាំងខ្លួនជាស្ដេចតែម្ដងចាប់តាំងពីពេលនោះមកទឹកដីលលោផោផង់ត្រូវធ្លាក់ក្នុងកណ្ដាប់ដៃរបស់ជនជាតិភាគតិចម៉ាន់ជូត្រួតត្រាចាប់ពីពេលនោះតរៀងមកមកក្រៅពួកចៅប្រៃអស់ហើយកងទ័ពឆេងក៏បង្វែរលំពេងមកចាក់សម្លាប់ទ័ពមេនិងមន្ត្រីមេនិងតែម្ដងបានធ្វើការសម្លាប់រង្គាលនៅយ៉ាងជៅលៀងឈាមនៅជាទីញចំពោះមន្ត្រីមេអសេសសល់អ្នកដែលអាចទិញទឹកចិត្តបានគឺទិញទឹកចិត្តអ្នកដែលទិញទឹកចិត្តមិនបានគឺសម្លាប់ចោលបានកាប់សម្លាប់យ៉ាងរង្គាលនាសម័យនោះក្នុងប្រវត្តិសាស្ត្រចិនកន្លងមកពិតជាមិនដែលកើតមានឡើយ